ឆ្នាំរោងឆ្នាំរោងធាតដីពងទេវតាស្រីកំណត់ពិភេកដូចលោកអ្នកបានដឹងហើយពិភេកជាប្អូនរបស់ក្រុងរាពពិភេកមានចំណេញយ៉ាងស្ទាត់ខាងហោរាដូច្នេះហើយខ្មែរបានយកពិភេកជាហោរាសម្រាប់ការទស្សន៍ទាយផ្សេងផ្សេងនៅលើជោគតារាសីពិសេសគឺខែឆ្នាំនឹងឯងហើយក្បួនខ្ញុំកំពុងតែរៀបរាប់ជូនលោកអ្នកនេះគឺជាក្បួនរបស់ពិភេកដែលចាស់បុរាណលោកហៅថាពិភេកហោរាហើយពិភេកលោកកើតឆ្នាំរោងដូច្នេះហើយយើងដល់ឆ្នាំរោងគឺត្រូវទៅលើពីតួអង្គពិភេកលោកអ្នកកើតឆ្នាំរោងខែមិគសិរខែបុស្សត្រូវទៅលើទេវតាជិះសេះធាតុដីពងទេវតាស្រីទេវតាជិះសេះធ្លាក់ពីលើសេះត្រូវសេះជន់ស្លាប់លោកអ្នកកើតថ្ងៃអាទិត្យថ្ងៃសុក្រធាតុដីអនពណ៌ត្រូវការពិភេកហោរាទុះទាយថ្វាយរៀបជាព្រះរាមហើយរៀបខឹងនោះពុំល្អឡើយបើប្រុសច្រើនមានចិត្តមួម៉ៅធ្វើគុណច្រើនបានទោសបើស្រីច្រើននិយាយអ្វីៗពុំគិតឲ្យបានអត់ល្អន់ហើយច្រើនមានទោសព្រោះមាត់ផងលោកអ្នកកើតថ្ងៃច័ន្ទពុធព្រហស្បតិ៍ធាតុដីខ្សាច់សុទ្ធត្រូវការរៀបវាយក្បាលពិភេកនឹងស្បែកជើងពុំល្អឡើយទាំងប្រុសទាំងស្រីកាលគិតធ្វើយ៉ាងនេះដល់ទៅធ្វើយ៉ាងនោះទៅវិញនេះឲ្យចាំលោកអ្នកកើតថ្ងៃអង្គារនឹងសៅរ៍ធាតុដីខ្សាច់លាយត្រូវការពិភេកកិច្ចខ្លួនទៅសងំក្នុងព្រៃតែម្នាក់ឯងល្អមធ្យមទាំងប្រុសទាំងស្រីច្រើនមានប្រាជ្ញាមធ្យមតែពេលមានទុកភ័យច្រើនគ្មានទីពឹងលក្ខណៈទូទៅត្រូវដឹងអំពីលក្ខណៈទូទៅរបស់ខែឆ្នាំយើងឆ្នាំរោងនេះកើតខែនេះមនុស្សណាកើតនៅខែឆ្នាំដូចខាងលើនេះកាលពីជាតិមុនជាមនុស្សមានថ្មីមាត់ណាស់ចាប់កំណត់ពេលចិត្តភ្លឺម្ដាយយល់សពឃើញបានមាសប្រាក់មានគេឈ្មោះបនស័កលើទ្រពធនអានឹងមានបនស័កលើទ្រពធនអំពីថ្ងៃជោគរាសីទាំងហាមរស់ស្លាប់ថ្ងៃអាទិត្យនឹងគឺថ្ងៃសៅរ៍នឹងសេរីថាត់នៅលើថ្ងាហើយស្វែងរកសិលសាសនឹងបានសម្រេចទាំងហាមរស់នៅទីខាងលិចទាំងហាមស្លាប់នៅទីខាងត្បូងនឹងឬអាគ្នេយ៍ធ្វើដំណើរគូចេញពីរសៀលគូស្លៀកពាក់ពណ៌សខៀវថ្ងៃច័ន្ទប្រហោះសុកសេរីថិតនៅលើចិញ្ចើមកាត់សក់និងមានសេរីសួស្តីនេះកាត់សក់ថ្ងៃហ្នឹងនេះគេបានបញ្ជាក់លោកអ្នកកើតឆ្នាំរោងហ្នឹងក្នុងខែមករាខែណែបោះហ្នឹងកាត់សក់ថ្ងៃហ្នឹងល្អថ្ងៃច័ន្ទពហស្បតិ៍សុខសេរីថិតនៅលើចិញ្ចើមកាត់សក់នឹងមានសេរីសុខស្ដីទាំងហាមរស់នៅទីខាងជើងឥសានទាំងហាមស្លាប់នៅទីខាងលិចគូស្លៀកពាក់ពណ៌ខ្មៅសលឿងខ្ចីចំពោះថ្ងៃពុធនឹងអង្គារវិញសេរីនៅលើមាត់សេរីនៅលើមាត់និយាយអ្វីៗបានផលល្អនឹងហាមរស់នៅទីខាងកើតនឹងហាមស្លាប់នៅទីខាងជើងធ្វើដំណើរទៅឆ្ងាយគូប្រាប់អ្នកផ្ទះឲ្យដឹងផងអំដើបើថាមិនប្រាប់អ្នកទេគេហៅដើអត់ដំណឹង
ការស្ងាត់កុំប្រាប់អ្នកណាណាបើសិនជាមានរឿងអីលមលមមអីដែលត្រូវលាក់ការគួរលាក់ឲ្យចិត្តផងគួរស្លៀកពាក់ពណ៌ខៀវលាយសនិងឬក៏ចម្រុះពណ៌ការជ្រើសរើសគូនិងការរៀបការការរើសគូត្រូវស្ថិតទៅលើម្ដាយឪពុកឬអាណាព្យាបាលចាស់ទុំទាំងស្រុងបុរសគូយកស្រីអាយុតិចជាងខ្លួនត្រឹម8ឆ្នាំបើស្រីគូយកប្តីដែលកើតថ្ងៃខែឆ្នាំខុសគ្នាមានអាយុលើសខ្លួនត្រឹម9ឆ្នាំបានហើយកុំឲ្យយកលើសពីនឹងទេគូរៀបអាពាហ៍ពិពាហ៍នៅខែពិសាអាសាអឬក៏ដឹកខាងខ្នើតហាមមិនឲ្យយកគូដែលមានអក្សរត្រូវគ្នាបើខាលមិនបានកុំរៀបការថ្ងៃខែឆ្នាំសម័យខ្លួនទាំងសងខាងនេះលោកបច្ចៈក្នុងនេះច្រើនពូពិភេកហ្នឹងគឺហោរាខ្លួនឯងផងឲ្យកើតឆ្នាំនឹងខ្លួនឯងផងដូចជាទាយលំអិតខ្លាំងណាឈ្មោះដូចគ្នាដូចអាសាផ្ដាមណាអសកឲ្យដូចគ្នាអញ្ចឹងតកោដូចគ្នាអញ្ចឹងគឺមិនឲ្យយកទេតែបើយកគឺខានបានទេត្រូវរៀបការនៅខែឆ្នាំសម័យខ្លួនទាំងសងខាងកើតថ្ងៃណាខែណាអីនេះជាការខែនោះអញ្ចឹងទៅត្រូវប្រយ័ត្នធ្វើគុណឬប្រាប់កិច្ចការចំពោះមនុស្សកើតឆ្នាំខាលសេពគប់នឹងមនុស្សកើតឆ្នាំរកានឹងបានផលគ្រប់យ៉ាងប្រយ័ត្នណាកុំធ្វើគុណឬប្រាប់កិច្ចការចំពោះមនុស្សកើតឆ្នាំខាលសេពគប់នឹងមនុស្សកើតឆ្នាំរកាបានផលច្រើនគ្រប់យ៉ាងនេះសូមចងចាំប៉ុណ្ណឹងនៅក្នុងឆ្នាំនេះគឺខែមិគសេខែបុស្សសម្រាប់ឆ្នាំរោងដូចជាទស្សទាយច្រើនអត់ល្អណាស់ដោយសារពីភេកខ្លួនឯងមើលទៅបាទសូមអរគុណសូមជម្រាបលាសូមជូនពរលោកអ្នកបានសុខចម្រើនដោយអំណាចទៅទីបាទទាំងពួងឲ្យពរឲ្យជ័យរាល់ថ្ងៃបាទសូមអរគុណ